បាទសូមជម្រាបសួរបងបងប្អូនលោកតាលោកយាយប្រិមិត្តទាំងអស់ដែលកំពុងទស្សនាក្នុងប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន NBC ក៏មានប្រធានបទយកមកផ្ដល់ជាចំណេះដឹងមួយទៀតទាក់ទងទៅនឹងផ្នែកសុខភាពនៅជាពិសេសហ្នឹងគឺអឺទឹក chlorophyll បាទទឹក chlorophyll ជម្រាបជូនអឺមកសារទៀតតាមពិតទឹក chlorophyll នេះបានជម្រាបជូនហើយប៉ុន្តែ បាទអឺមិនតន់ដូចថាលំអិតឥឡូវនេះជំរាបជូនអំពីបានលំអិតបន្ថែមទៀតទាក់ទងទឹក ক্লো រ៉ូហ្វីលបាទបាទអឺ ক্লো រ៉ូហ្វីល ক্লো រ៉ូហ្វីលយល់យ៉ាងម៉េចមានបងប្អូនចារណាមិនតន់បានយល់ពិតប្រកបអំពីអត្ថប្រយោជន៍របស់ ক্লো រ៉ូហ្វីលបាទអត់បានយល់ហើយដូចចឹងទៅផលិតផលមានអ្វីអ្វីមានដើម្បីជួយសុខភាព ណែយើងអត់បានយល់បើទៅជាមើលរំលងណែអានឹងវាជាបញ្ហាហើយទុករហូតទៅដល់មានបញ្ហាសុខភាពធ្ងន់ធ្ងរទៀតក៏អាចថាបានបាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានរបတ်ក៏សូមស្វាគមន៍មកកាន់គណៈកម្មាធិបណ្លើសុខភាពគណៈកម្មាធិបណ្លើសុខភាពបាទឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន DBC ជាក្រុមហ៊ុនដែលមានបတ်ពិសោធន៍នៅក្នុងការដោះស្រាយសុខភាពនេះគឺថាយូរឆ្នាំ មានបတ်ពិសោធន៍នឹងជាង20ឆ្នាំមានផលិតផលគ្រប់គ្រាន់មានចំណេះដឹងគ្រប់គ្រាន់បាទបងៗប្អូនៗទាំងអស់ដែលមានបញ្ហាសុខភាពអាចជ្រើញទំនាក់ទំនងណាឬក៏ចង់យល់ដឹងអំពីសុខភាពនឹងក៏អាចទំនាក់ទំនងជាពិសេសមានប្រព័ន្ធបាទផ្សព្វផ្សាយផ្តល់ជាចំណេះដឹងតាមរយៈ YouTube បាទ YouTube បងៗប្អូនៗវាយពាក្យ EBC ពន្លឺសុខភាព EBC EBC ដកក្លៀនតែទៅអសរខ្មែរតំបូងអសរអង់គ្លេសណាដកក្លៀនតែទៅ EBC ហ្នឹងហើយដកក្លៀនតែអសរខ្មែរវិញពលលឺសុខភាពបាទហើយเพจហ្នឹងក៏ EBC ពលលឺសុខភាពដែរណាเพจឱ្យ YouTube ឈ្មោះតែមួយទេណាហើយអសរដូចគ្នាទៀត Facebook ឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Li Hou បាទសរសេរជាអសរលាត់តាំង P A N G ដកឃ្លាទៅ L W E H O U V ហើយមួយទៀតเพจเพจហ្នឹងគឺប៉ាងលីហៅដែរនៅเพจមួយទៀតនោះប៉ាងលីហៅ ABC ណាអញ្ចឹងមានเพจមាន YouTube ផងមានเพจផងមាន Facebook ផងអាចទំនាក់ទំនងបើបងបងបងប្អូនត្រូវការទំនាក់ទំនងអីតកតងតាមអឺเพจហ្នឹងឬក៏ join ទស្សនា YouTube ទៅ បាទក្រុមហ៊ុន ABC យើងមានអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150ក្រុងមន្ទីរប៉េតលុកសំងចម្ងាយប្រហែលជា250ម៉ែត្រណាតាក់ទងលេខទូរស័ព្ទមាន3ប្រព័ន្ធលេខដូចគ្នាគឺ012 98 11 25 015 98 11 25 088 time lake 8មួយទៀតកតុយ KU18 11 25តែអញ្ចឹងមានប្រព័ន្ធអឺទូរសាពហ្នឹងលុយដូចគ្នាកតុយហ្នឹងខុសប្រព័ន្ធខាងមុខណាអាចតំណាក់តំណងបាទសួរនាំតាមប្រព័ន្ធទូរសាពនេះឥឡូវខ្ញុំបាទសំជួលទៅដល់បាទប្រតិបត្តិគឺអាចកំបាំងទឹក ক্লো រ៉ូហ្វីលបាទ ទឹកក្លរ៉ូហ្វីលនេះប្រយោជន៍ខ្លាំងណាស់បាទប៉ិនមនុស្សយើងមិនបានដឹងណែអញ្ចឹងហើយវាជារឿងមួយដែលគួរស្ដាយណែសម្រាប់បងបងប្អូនបងប្អូនទាំងអស់ដែលមានបំណងចង់បានសុខភាពល្អហ្នឹងគឺអញ្ជើញប្រើប្រាស់ទឹកក្លរ៉ូហ្វីលណែបាទវាមានប្រយោជន៍ខ្លាំងសម្រាប់សុខភាពណាស់បាទទឹកក្លរ៉ូហ្វីលនេះអញ្ចឹងមុននឹងចូលទៅដល់ទឹកក្លរ៉ូហ្វីលយើងស្គាល់ពីអ្វីដែលហៅថាក្លរ៉ូហ្វីលសិន បាទ chlorophyll chlorophyll ហ to right, right? hmm? ouais right ្នឹងគឺភាកចរើនមនុស្សអត់ស្គាល់បាទឥឡូវនេះចាប់ដើមដឹងខ្លះហើយប៉ុន្តែបើមិនស្គាល់លំអិតទេណាដូចថាយើងស្គាល់នេះស្គាល់ព្រាលព្រាលស្គាល់មិនច្បាស់ណាភាកចរើនអញ្ចឹងអញ្ចឹងហើយឥឡូវនេះគឺបច្ច័កជូនសាជាថ្មីណាអ្វីទៅជា chlorophyll បាទអញ្ចឹង chlorophyll ហ្នឹងគឺជាភាសាអង់គ្លេសដែលយើងហៅតាមភាសាគេ chlorophyll na c h l o r o p h y l na chlorophyll ba chlorophylly we មានដើមកំណើតពាក្យហ្នឹងគឺថាមកពីពាក្យភាសាក្រិច na ភាសាក្រិចហ្នឹងមកពី chloro chloro បកប្រែថាបៃតងស្រាល na បសាងលេត페일그린ណាបៃតងស្រាលហើយ fallen fallen នឹងភាសាក្រិកដែរស្មើនឹងពាក្យភាសាអង់គ្លេសថា슬ักថា leaf leaf ផងប្អោះថា슬ักចឹង슬ักពေါ်បៃតងហើយដល់ភាសាអង់គ្លេសវាកម្លាយមកពីភាសាក្រិកនឹងវាទៅជាបញ្ជោគ្នា chlorophyll ទៅ chlorophyll បាន chlorophyll ប៉ុន្តែมันມັນអានចឹងទេมันទៅជា គេកាត់យកដល់ហ្មង ক্লো រ៉ូ ফিল ক্লো រ៉ូ ফিল យ៉ាងទៅបាទអញ្ចឹងឥឡូវនេះគឺអឺ ক্লো រ៉ូ ফিল នេះបានប្រើប្រាស់ទូលំទូលាយភាសាហ្នឹងឲ្យគ្មៃយើងបកថាសារជាតិពណ៌បៃតងណាហើយភាសាហ្នឹងគឺប្រើពាក្យ ক্লো រ៉ូ ফিল ক্লো រ៉ូ ফিল ក្នុងឆ្នាំ1819ណាយូរហើយមិនទៅម្ល៉េះណាបាទអញ្ចឹង ক্লো រ៉ូ ফিল ជាសារជាតិពណ៌បៃតងរបស់ធម្មជាតិដែលមាននៅក្នុងរុក្ខជាតិណា ដែលជួយសម្រួលដល់ការស្រូបចូលពន្លឺថ្ងៃពីព្រះអាទិត្យបាទជាសារធាតុពណ៌បៃតងអាហ្នឹងណាក្ល로រ៉ូហ្វីលក្ល로រ៉ូហ្វីលហ្នឹងយើងហៅថាសារធាតុពណ៌បៃតងដែលមានជាធម្មជាតិនៅក្នុងរុក្ខជាតិ nghe ne ហើយអាសារធាតុពណ៌បៃតងហ្នឹងវាជួយសម្រួលដល់ការស្រូបយកពន្លឺព្រះអាទិត្យណាពន្លឺព្រះអាទិត្យវាស្រូបយកអាហ្នឹងស្រូបយកថាមពលណា វាមានសមត្ថភាពនៅក្នុងការកែប្រែធម្មពលពលិព្រាព្រះត្តិតទៅជាវត្ថុដែលអាចប្រើបានសម្រាប់ដំណើរការផ្សេងផ្សេងដោយជៀកការធ្វើការសង្យកណាដែលនៅក្នុងនោះរុក្ខជាតិបៃតងរៀបចំមហារបស់វាបាទអឺវាសរុបយកពលិព្រាព្រះត្តិតណាសម្រាប់ដំណើរការផ្សេងផ្សេងដូចជាដំណើរការសង្យកបាទវាធ្វើការសង្យកសង្យករវាងពលិព្រាព្រះត្តិត សಂយ the ោគរវាងទឹករវាងរ៉ែរវាងអ៊ុស្មាន់កាបូនឌីអុកស াইড នៅក្នុងខ្យល់ហ្នឹងបាទការសಂយោគហ្នឹងគឺប្រើប្រាស់សម្រាប់អាហាររបស់វាណាអញ្ចឹងគឺជាសារធាតុធម្មជាតិអាក្លរ៉ូហ្វីលក្លរ៉ូហ្វីលហ្នឹងបើយើងងាយស្ដាប់មកថាជាសារធាតុធម្មជាតិប៉ុន្តែបើយើងសិក្សាថាវាមានការសಂយោគកើតចេញពីការសಂយោគរវាងពន្លឺព្រះអាទិត្យពន្លឺថ្ងៃហ្នឹងបាទជាមួយនឹងទឹក ហើយជាមួយនឹងអ៊ូស្ម៉ាន់ជាមួយនឹងរ៉ែធម្មតាវាត្រូវស្រូបយកមកបិទជូលគ្នាដើម្បីកើតបានទៅជាធាមពលមួយប្រើប្រាស់សម្រាប់រុក្ខជាតិហ្នឹងឃើញណ៎ណ៎ក្លាសគេហៅថាជាឈាមរបស់រុក្ខជាតិណ៎យើងនិយាយភាសាមួយទៀតថាឈីឈាមរបស់រុក្ខជាតិឃើញណ៎បាទព្រោះវា ক্লো រ៉ូហ្វីលហ្នឹងវាស្រូបយកពលិលហើយប្រើប្រាស់បាទប្រើប្រាស់សម្រាប់อาหารរបស់រុក្ខជាតិហ្នឹង បាទអញ្ចឹងផ្នែកយើងយើងហៅតាមភាសាបរទេសហើយបើយើងបកចំថា ক্লো រ៉ូហ្វីលនឹងសារធាតុពណ៌បៃតងហ្នឹងបាទសារធាតុពណ៌បៃតងរបស់រុក្ខជាតិហ្នឹងកោសិការុក្ខជាតិស្តុកទុកនៅពន្លឺព្រះអាទិត្យបាទវាស្រូបយកពន្លឺព្រះអាទិត្យនេះវាស្តុកទុកនៅពន្លឺព្រះអាទិត្យហើយកែប្រែវាឲ្យទៅជាវត្ថុដែលអាចប្រើបានណែឃើញទេ សរ <raul>। ុបយកបលឺមកកែប្រែវាទៅជាវត្ថុដែលអាចប្រើបានមានន័យថាដូចយើងយើងប្រើឡាស៊ែរអ៊ីចឹងហ្នឹងឡាស៊ែរឯអឺបើផ្ទះសរុបបលឺប្រយត្តិតសតមួយអ៊ីចឹងណាបាទសម្រាប់យកទៅប្រើជាកង់ជាម៉ូតូជាឡានឥឡូវដល់ឡានទៀតនៅវាសរុបអ៊ីចឹងសរុបដូចគ្នាអ៊ីចឹងសម្រាប់ប្រើប្រាស់ឃើញទេបាទអញ្ចឹងអានេះជាធម្មជាតិមួយណាបាទជាធម្មជាតិមួយ ជាការពិតណាស់វាជាហេតុផលនៅពីក្រោយណាសារជាតិពណ៌បៃតងរបស់រុក្ខជាតិនោះឯងណាហ្នឹងណាវាស្រូបមកហ្នឹងស្រូបយកពន្លឺព្រះអាទិត្យមកទុកប្រើប្រាស់បាទអាហ្នឹងវាជាហេតុផលមួយកើតពីធម្មជាតិណាពេលវាមានពណ៌បៃតងហ្នឹងគឺធម្មជាតិរបស់វាវាស្រូបអញ្ចឹងមានក្លរ៉ូហ្វីលខុសៗគ្នាបាទដែលកើតឡើងជាធម្មជាតិដោយជាក្លរ៉ូហ្វីល A និងក្លរ៉ូហ្វីល B ប <Glorotherapy> ាទ chlorophyll វាមាន2ប្រភេទមាន2ប្រភេទគេហៅ chlorophyll លេ chlorophyll A គេអក្សរ A ពីមុខណាអក្សរ A អក្សរ A ប៉ rang ហ្នឹងណា chlorophyll A និង chlorophyll B ណា chlorophyll ដូចគ្នាប៉ណ្ណោះមួយមួយ chlorophyll A មួយ chlorophyll B បាទអញ្ចឹងនឹង chlorophyll មានមានមាន2ប្រភេទហ្នឹងប៉ណ្ណោះសួរខុសគ្នារបៀបម៉េចតើពីរហ្នឹង វាមិនខុសគ្នាអីច្រើនទេអឺវាពណ៌ដូចគ្នាអញ្ចឹងគ្រាន់តែថាភាពសម្យករបស់វាខុសគ្នាបន្តិចបន្តួចណាតែប្រយោគវាដូចគ្នាអញ្ចឹងណាហើយលក្ខណៈនៃការសម្យកនឹងដូចគ្នាអញ្ចឹងมันជាខុសគ្នាអីទេ Chlorophyll A Chlorophyll B ហ្នឹងណាខុសដែរខុសរបៀបសម្យកអាហ្នឹងលំអិតតទៀតបើនឹកបាច់ពយលទេបាទគ្រាន់តែថាពយលคล้ายๆពយលអញ្ចឹងទៅបាទនៅក្នុងចំណោមអឺទាំងពីរនេះណា អឺបាយបាត់ chlorophyll ដែលសំខាន់នឹងប្រើប្រាស់នៅច្រើនបំផុតគឺ chlorophyll A បាននេះថា chlorophyll A ហ្នឹងគេគេច្រាក់ប្រើច្រើនបាទក្នុងក្នុងចំណោម A និង B ហ្នឹង A ហ្នឹងប្រើច្រើនជាងគេដែលគេយកមកប្រើប្រាស់ទលុំទលីណាសម្រាប់មនុស្សយើងណាឬក៏សម្រាប់យកទៅប្រើប្រាស់ក្នុងកិច្ចការផ្សេងផ្សេងហ្នឹងឬក៏មនុស្សយកមកប្រើហ្នឹង ណែក្លូរ៉ូហ្វីលអេហ្នឹងគឺថាសម្បោរហើយខុសគ្នាដូចនិយាយអញ្ចឹងថាវាតកតងរឿងរបៀបល្បបណែណែគេហៅសញ្ញោខុសគ្នាហ្នឹងខុសគ្នាតែបែបអញ្ចឹងទេណែដូចយើងថាជេកណែជេកជេកដូចគ្នាអញ្ចឹងប៉ុន្តែគេថាមួយជេកជេកដំបូងរបស់មួយជេកណាវ៉ាអញ្ចឹងតែបាទនឹងចង់និយាយអញ្ចឹងណាហើយក្លូរ៉ូហ្វីលដូចគ្នាអញ្ចឹងទេបាទខុសគ្នាទេការពាត់គួរឲ្យចាប់អារម្មណ៍អំពីក្លូរ៉ូហ្វីលគឺថា សំណង់ម៉ូលេគុលរបស់វាគឺដូចទៅនឹងសំណង់ម៉ូលេគុលរបស់ហេម៉ូក្លូប៊ីននៃក្របឈាមកំហំដែលជាផ្នែកដ៏សំខាន់របស់ឈាម។បាទគេសិក្សាស្រាវជ្រាវគេរកឃើញថាអាអាក្លរ៉ូហ្វីលហ្នឹងគឺវាអះអាងត្រង់ថារូបរាងម៉ូលេគុលសំណង់ម៉ូលេគុលដែលថាភាសាបច្ចេកទេសថាសំណង់ម៉ូលេគុលស្គាល់ស្គាល់សំណង់ម៉ូលេគុលរូបរាងរបស់វាខាងក្នុងណាធម្មតាវាមានម៉ូលេគុលរបស់វា ស៊ុំបីអាក្លរ៉ូហ្វីលហ្នឹងក៏មានមូលេគុលដែរគេបំបែកវាល្អិតតូចតូចតូចណាឃើញរូបរាងវាដូចទៅនឹងរូបរាងណែសម្ងំមូលេគុលរបស់ហេម៉ូក្លូប៊ីនណានៅក្នុងក្រពះឈាមក្រហមយើងអញ្ចឹងណែអាហ្នឹងអានេះភាពអស្ចាររបស់ក្លរ៉ូហ្វីលគឺរបរឃើញអញ្ចឹងណាមានមានឯថាក្រពះឈាមក្រហមដែលយើងថារ៉េតប្លាតសែលហ្នឹងក្រពះក្រពះឈាមក្រហមរបស់យើងហ្នឹង អឺផ្នែកដល់ធុំនៃក្របឈាមក្រហមវាមានហេម៉ូក្លូប៊ីនហើយអាហេម៉ូក្លូប៊ីនហ្នឹងវាមានតួនាទីក្នុងការជួយឲ្យក្របឈាមក្រហមមានសុខភាពល្អណាអាហ្នឹងគឺគោលការណ៍សុខភាពហេម៉ូក្លូប៊ីនហ្នឹងសំខាន់ណាស់ក្របឈាមក្រហមបើសិនឧទាហរណ៍ថាក្របឈាមក្រហមណាមួយដែលមានកម្រិតហេម៉ូក្លូប៊ីនទាបខ្សោយក្របឈាមក្រហមហ្នឹងនោះអាចបានយូរទេហើយក៏អាចមានសុខភាពល្អដែរឃើញទេអញ្ចឹងវានៅលើ អេហម oglobine ហើយ hemooglobine នឹងវាត្រូវការសុខភាពល្អវាត្រូវការជាតិដែកត្រូវការវីតាមីន B12 អីជាដើមអញ្ចឹងណាបាទអានឹងអានឹងវាតរឿងតទៀតប៉ុន្តែ chlorophyll នេះគេរកឃើញដូចគ្នាអញ្ចឹងបាទអត់គាត់គ្នានេះបាទរូបរាងវាដូចគ្នាខាងក្នុង molecule របស់វាដូចគ្នាអញ្ចឹងអញ្ចឹងហើយគេបានសិក្សាសន្និដ្ឋានថាបើ hemoglobin ជួយក្រពះឈាមក្រហមដើម្បីឲ្យយើងមានឈាមគ្រប់យ៉ាងណា Chlorophyll ក៏វាជួយឲ្យក្របឈាមក្រហមណាមានឈាមគ្រប់យ៉ាងដូចគ្នាទាំងដែរឃើញទេបាទមានន័យថាតួនាទីរបស់ឲ្យមេហ្គ្លូប៊ីនយ៉ាងម៉េច Chlorophyll ក៏តួនាទីវាដូចគ្នាយ៉ាងដែរអញ្ចឹងហើយបាននៅក្នុងគោលការណ៍ត្រឹស្ដីគេហៅឃើញថា Chlorophyll វាជួយផលិតឈាមជួយបង្កកើតឈាមមែនទេជួយពង្រឹងសមត្ថភាពរបស់ឈាមក្រហមដើម្បីកម្អួយវាខ្វះឈាមណែអាហ្នឹងអញ្ចឹងណាបាទអញ្ចឹងអាហ្នឹងគឺជាជាភាពអស្ចាររបស់ Chlorophyll ណា ចឹងថាជាការពត់គួរចាប់អារម្មណ៍អំពី ক্লো រ៉ូហ្វីលគឺថាសម្ងំមូលេគុលរបស់វាដូចទៅនឹងសម្ងំមូលេគុលរបស់ហេម៉ូក្លូប៊ីននៃក្រពះឈាមកំហំដែលជាផ្នែកដ៏សំខាន់របស់ឈាមឃើញទេបាទអាហ្នឹងបើបើហេម៉ូក្លូប៊ីនខោឈាមមិនគ្រប់មនុស្សស្លេកស្លាំងបាត់ហើយការខុសគ្នាគឺថាអាតូមរបស់ហេម៉ូក្លូប៊ីនគឺជាដែករីឯអាតូមរបស់ហេ ক্লো រ៉ូហ្វីលគឺម៉ាញេស្យូមវាខុសគ្នាគាត់អាតូមវាខុសគ្នាដល់ប៉ណ្ណឹង ណាតែរូបរឹងមកដូចគ្នាណាដោយសារតែលក្ខណៈសម្បត្តិពិសេសនេះទឹក الكل រ៉ូហ្វីលបំពេញមុខងារដូចទៅនឹងហេម៉ូក្លូប៊ីនរបស់ក្រពះឈាមក្រហមនៃរាងកាយរបស់មនុស្សអញ្ចឹងដែរបាទបាទអញ្ចឹងអានឹងគឺដូចគ្នាណាបាទអត់អត់ប្របាក់ទេណាយើងមើលរូបរាងហេម៉ូក្លូប៊ីនគេទេក្រពះឈាមក្រហមយើងមានហេម៉ូក្លូប៊ីនហើយហេម៉ូក្លូប៊ីនហ្នឹងគឺសំណង់មេលីគុលម៉ូលេគុលរបស់ហេម៉ូក្លូប៊ីនយ៉ាងម៉េច សមណងក្លរ៉ូហ្វីលនឹងគឺដូចគ្នាចឹងយើងមើលរូបរូបខាងក្រោមហ្នឹងតាមការសិក្សាហ្នឹងគឺរូបរូបសម្ណងមូលេគុលរបស់ហេម៉ូក្លូប៊ីនណាដែលដែលមានអាតូមរបស់វាជាជាជាតិដែកណាហើយនឹងសម្ណងមូលេគុលរបស់ក្លរ៉ូហ្វីលអាតូមរបស់វាជាម៉ាញេស្យូមវាខុសគ្នាតែប៉ុណ្ណោះរូបរៀបវាដូចគ្នាបែបហ្នឹងណាបាទអញ្ចឹងហើយបានអ្នកប្រាជ្ញគេសិក្សាទៅថាក្លរ៉ូហ្វីលនឹងវាជួយបង្កើតឈាមសម្រាប់អ្នកខ្វះឈាមអីទៅហើយហ្នឹង អត់ខុសទេណាអឺចាស់ពីដើមក៏គាត់ចឹងដែរគាត់យកអាសារធាតុពោបៃតងជាពិសេសរុក្ខជាតិអាបលែយើងដែលមានដូចជាស្លឹកខ្ទឹមស្លឹកគុឆាយអីហ្នឹងណាយកទៅទទួលទានដើម្បីបង្កើតក្រពះឈាមក្រហមដោយសារវាមានក្លរ៉ូហ្វីលជ្រៅណាណាបាទហ្នឹងចាំបច្ច័យជូនចឹងណាឥឡូវតម្លៃសារធាតុបំពេញរបស់ក្លរ៉ូហ្វីលណាក្លរ៉ូហ្វីលមានសារធាតុបំពេញយ៉ាងម៉េចណា Chlorophyll ជាអាហារដ៏សំខាន់នៅដល់អរចាសម្បូរសារធាតុបំ pon ល្អល្អជាច្រើនប្រភេទដូចជាវីតាមីន A ក៏មានវីតាមីន C ក៏មានវីតាមីន E ក៏មានវីតាមីន K ហើយនិង Beta Carotene Beta Carotene គឺសារធាតុដែលជួយល្អណាប្រឆាំងទៅនឹងជំងឺមហារីកប្រឆាំងទៅនឹងសាច់ដុះអា Beta Carotene ហ្នឹងណា បាទជំងឺមហារីកល្មមល្មមបេតាកាត៉ានជួយបានអញ្ចឹងបានថាអាក្លរ៉ូហ្វីលនឹងក៏ជួយដែរឃើញទេវាមានប្រយោជន៍អញ្ចឹងមិនថាមនុស្សជាតិច្រើនអាចបានយល់ពីអត្ថប្រយោជន៍របស់ក្លរ៉ូហ្វីលទេបាទដែលវាមានអត្ថប្រយោជន៍អស់ចារបំផុតសម្រាប់សុខភាពរបស់មនុស្សអត់យល់អញ្ចឹងហើយបានថាជាការគួរស្ដាយដែលខ្ញុំលើកប្រតិបត្តិនេះយកមកជំរាបជូនផ្ដាល់ណាឃើញទេក្លរ៉ូហ្វីលហ្នឹងបាទគេបានដាក់ទឹកទទួលទាននឹងរាល់ថ្ងៃកាហ្វេ អ្នកការពីក្រុមផ្នែកខ្ញុំផឹកនឹងនេះយ៉ាងស្ដើងទេខ្ញុំចាក់ទឹកថៃបាទណាបាទនឹងដាក់យ៉ាងក្រាស់អញ្ចឹង ক্লো រ៉ូហ្វីលជាអាហារដ៏អស្ចារសម្បូរសារធាតុបំពេញល្អល្អជាច្រើនណាប្រភេទដូចជាវីតាមីន A វីតាមីន C វីតាមីន E វីតាមីន K ហើយនិងបេតាការ៉ូទីន វាសម្បូរទៅដោយជាតិណសារធាតុបណ្ដាញជាតិពុលហើយនឹងរ៉ែសំខាន់ៗដូចជាម៉ាញេស្យូមអាយអនជាតិដីណពូតាស្យូមកាល់ស្យូមណហើយនឹងអាស៊ីតខ្លាញ់ជាច្រើនដែលយើងហៅថា essential fatty acid ណបាទអញ្ចឹងហើយបានក្លរ៉ូហ្វីលវាសម្បូរណក្នុងក្លរ៉ូហ្វីលសារធាតុបំពេញរបស់វាណមនុស្សយើងទទួលទានក្លរ៉ូហ្វីលប្រយោជន៍តាមពិតយើងទទួលទានបន្លែបៃតងនឹងវាមានប្រយោជន៍ហើយ យើងសតងថ្ងៃយើងមិនຫາរបស់យើងវាមានបន្លែហើយវាមានបន្លែហើយវាមានសាច់វាមានស្អីស្អីចឹងទៅអាបន្លែបៃតងនេះដែលយើងទទួលទាននឹងបានក្លរ៉ូហ្វីលប៉ុន្តែវាបានតិចណាស់តិចណាស់ហើយអាវត្ថុធាតដែលជួយយើងច្រើននឹងយើងបានតិចណែដល់ពេលអារបស់ដែលវាមិនសូវជួយយើងនោះបែរទៅជាយើងបានច្រើនទៅវិញដល់អញ្ចឹងទៅវាធ្វើឲ្យម្នាក់ម្នាក់ប្អៀងបានឲ្យសុខភាពតរ มันល្អបានហើយទៅទួលទៀនសាជ្រច្រើនទៅទួលទៀនរបស់កែឆ្នៃរបស់វុិចខ្ចប់គ្រឿងកំប៉ុងអីសពបែបយ៉ាងហ្នឹងហើយចំណែកអាសារធាតុពណ៌បៃតងរបស់បន្លែយើងមានតែណាអត់ផងហ្នឹងហើយសារធាតុពណ៌បៃតងហៅថាក្លរ៉ូហ្វីលហ្នឹងមហាប្រយោជន៍សម្រាប់សុខភាពប៉ុន្តែយើងអត់ប្រឹងទៅទួលទៀនផងហ្នឹងហើយមួយយ៉ាងបើទោះបីថាប្រឹងក៏គ្មានបានប៉ុន្មានទេក្នុងបន្លែយើងនោះណា វាទៅមិនរួចទេអញ្ចឹងបានយើងត្រូវទទួលទាន ক্লো រ៉ូហ្វីលបន្ថែមនឹងឯងយើងត្រូវទទួលទានទៀតណាអឺហ្នឹងទៅចាំព្រោះយើងមួយថ្ងៃមួយថ្ងៃយើងអត់អា ক্লো រ៉ូហ្វីលអត់អាសារធាតុពណ៌បៃតងហ្នឹងសឹង100អាហារយើងមាន5%សឹងបានផងបាទมันងាយបានទេអញ្ចឹងហើយបានអឺយើងគួរតែគិតគូស្វែងរក ক্লো រ៉ូហ្វីលពីខាងក្រៅណាដោយទឹក ক্লো រ៉ូហ្វីលអញ្ចឹងហ่ะបាទយើងគួរតែទទួលទានគេណា Ta mm 8, the chlorophyll ចឹងឡូណហ្នឹងបាទអញ្ចឹងចង់ចង់ឲ្យបងៗប្អូនៗនោះបានជ្រាបណាឲ្យប្រើប្រាស់ណាបាទផលប្រយោជន៍របស់ chlorophyll ណា chlorophyll មានផលប្រយោជន៍យ៉ាងម៉េចផលប្រយោជន៍របស់ chlorophyll រួមមានពង្រឹងសរីរាង្គបង្កើតឈាមបាទពង្រឹងដល់សរីរាង្គបង្កើតឈាមបាទបានន័យថាជួយអាឈាមក្រហមហ្នឹងជាពិសេសជួយទៅដល់ hemoglobin ហ្នឹង ដើម្បីឲ្យហេម៉ូក្លូប៊ីននឹងធ្វើការបានល្អឃើញទេបាទការពៀជាជំងឺខ្សោយក្រពះឈាមកំហំបង្កើនអុកស៊ីហ្សែននៅក្នុងរាងកាយផ្ទុកទៅដោយធ am ពុលបណ្ឌិញជាតិពុលឃើញទេក្លរ៉ូហ្វីលអញ្ចឹងហ្នឹងបាទក្លរ៉ូហ្វីលជួយបណ្ឌិញជាតិពុលបាទប្រើក្លរ៉ូហ្វីលហ្នឹងប្រយោជន៍វាបង្កើនអតិពុលប្រឆាំងជំងឺដូចជាមហារីកណែឃើញទេវាមានអតិពុលប្រឆាំងទៅនឹងជំងឺមហារីកជំងឺដេកមិនលក់ណែអ្នកដេកមិនលក់ផឹកក្លរ៉ូហ្វីលឲ្យខ្លះទៅ បាទទៅទួលទានក្លរ៉ូហ្វីលណាសមានមិនលក់នឹងណាបញ្ហាថ្មីថ្មីនឹងដូចជារលាកច្រាញ់ថ្មីស្អីស្អីអស់ហ្នឹងស្អីជួយហើយណាក្លរ៉ូហ្វីលស្អីជួយហើយរលាកច្រមុះស្អីត្រូវហើយណារលាកលំពេងហើយនិងព្យាបាលគ្រោះតម្រងនោមបាទអញ្ចឹងអញ្ចឹងត្រូវត្រូវច្រើនហ្នឹងយើងនិយាយខ្លីៗកាត់ៗណាសង្ខេបសង្ខេបវិញរលាកតងអស់ក្លរ៉ូហ្វីលក៏ជួយដែររលាកប្លោកនោមរលាកក្ពិញប្រូស្តាតរលាកអយតាលិកតបាវអីខាងក្រៅក្នុងអីស្អីត្រូវទាំងអស់ បាទទទួលទានក្លរ៉ូហ្វីលវាប្រកែណាអញ្ចឹងឲ្យបានវាគាត់ណាក្លរ៉ូហ្វីលប្រភេទណាដែលយើងគួរជ្រើសរើសតែប៉ុណ្្នឹងឯងវាមានច្រើនប្រភេទក្លរ៉ូហ្វីលណាបាទអញ្ចឹងបងបងបងទាំងអស់ណាស្វែងយល់ពាក់ឋៈប្រយោជន៍របស់ក្លរ៉ូហ្វីលណាបាទអញ្ចឹងយើងដឹងប្រយោជន៍របស់ក្លរ៉ូហ្វីលជួយច្រើនណាគេទាំងពីជំនឿមហារាជហ្នឹងក៏វាមានឥទ្ធិពលប្រឆាំងណាតាំងពីដេកមិនលក់ណាបញ្ហាថ្មិញរលាកចំហោលាកលំពេងព្យាបាលក្បោក្បោគ្រោះតម្រង់នោមអីជាដាក់ជាដើមលាក់គេ Chlorophyll ក៏ជួយឲ្យឈាមកកណាពេលណាដែលមានឈាមហូរមានមានរបួសហូរឈាមគេណាបាទដោយសារវាមានវីតាមីនកនៅក្នុងហ្នឹងវីតាមីនកនឹងជួយលំនឹងមានន័យថាម៉េចមានន័យថាបើយើងមានការវះកាត់ឬក៏មានរបួសស្នាមដែលត្រូវហូរឈាមអីណា Chlorophyll វាជួយជួយយ៉ាងម៉េចជួយកុំឲ្យឈាមនឹងវាហូរតទៀតបើហូរអស់ទៅខ្លួនវាបង្កគ្រោះថ្នាក់គេណា ហើយអញ្ចឹង ক্লোরোফিল នឹងមានវីតាមីនកហើយអាវីតាមីនកនឹងជួយលំនឹងជួយឲ្យឈាមនឹងកកវាហូរមកតិចទៅក៏ចាប់ដើមឈាមនឹងកកលែងហូរតទៅមុខទៀតទៅណាចេញពីសរសៃឈាមយើងចេញពីខ្លួនយើងនឹងបើស្អិននៅក្នុងកនៃវាហូរតរហូតវាវហើយវាមិនអស់ឈាមក្នុងខ្លួនស្លាប់បាត់ហើយណាជួយឲ្យរបួសឆាប់ជា ক্লোরোফিল អញ្ចឹងគេជួយឲ្យរបួសឆាប់ជាជួយឲ្យអោម៉ូនតលយៈភិប បណ្ដិញជាតិពុលពីរាងកាយបំបត្តិក្លិនខ្លួននិងជំរុញបណ្ការសុខភាពប្រព័ន្ធរំលាយអាហារមែនអ្នកដែលមានបញ្ហាប្រព័ន្ធរំលាយអាហារណាដូចជាកពះពោះវៀននិងជាដើមឡាក់ហ្នឹងគឺថា ক্লো រ៉ូហ្វីលត្រូវប្រើហើយបាទ ক্লো រ៉ូហ្វីលត្រូវប្រើចដាច់ខាតហើយនឹងអញ្ចឹងបានថាផ្សំទៅ ক্লো រ៉ូហ្វីលនេះជិច្ចមិនផុតអំពីការប្រើទេណាមាននិយាយថាជំងឺអីក៏យើងដាក់ត្រូវដែរអា ক্লো រ៉ូហ្វីលហ្នឹងអត់ឈឺក៏ប្រើបានដែរមានអី អ៊ីចឹងហើយតាមពិតค្ល로โรฟิลនឹងគេឲ្យយើងម្នាក់ម្នាក់ប្រើនៅពេលដែលយើងមិនដាន់ឈឺហ្នឹងតាដើម្បីថែទាំប៉ណ្ណោះយើងវាមិនយល់ណែអញ្ចឹងឥឡូវនេះលើកពីទួលនីតិរបស់ค្ល로โรฟิลឲ្យយល់ណែយើងតាមពិតយើងមានค្ល로โรฟิลដូចបានលើកឡើងអញ្ចឹងមនុស្សយើងវាមានค្ល로โรฟิลពីធម្មជាតិជាអាហាររបស់យើងដែលយើងទទួលទានមានស្បីមានអឺស្អីស្អីដែលជាពណ៌បៃតងណាអាបន្លែបៃតងដែលជាអាហាររបស់យើងហ្នឹងវាមានค្ល로โรฟิลតា ណាក្លរ៉ូហ្វីលវិធធម្មជាតិដែលយើងទៅទួលទៀនប្រចាំថ្ងៃហ្នឹងប៉ណ្ណោះមកពីយើងវាមិនដឹងណាមកពីយើងវាមិនដឹងមកពីយើងវាវាខ្វះការយល់ដល់ពេលខ្វះការយល់ចឹងទៅណាយើងទៅជាបំភ្លេចចោលអាអវ័យអវ័យដែលជារបស់អឺធម្មជាតិយើងដែលយើងទៅទួលទៀនរອບលៀនឆ្នាំមកហើយហ្នឹងយើងអត់បានយល់ចឹងសពថ្ងៃនេះមនុស្សជាពិសេសក្មេងៗសឹងតែលែងស្គាល់អាបន្លែបៃតងហ្នឹងយូរយូរទៅ យើងមានអីមានតែសាច់មានតែអីបើជួលដល់សម័យទំនើបហ្នឹងគឺដាក់តែហាំបឺហ្គឺសាំងវិចហ្មងមានបន្លែមកតងនៅក្នុងកដាលហ្នឹងបាទមានសារជាតិខ្លໍរ៉ូហ្វីលពីណាមកអស់វាមានគ្រប់គ្រងកាច់អី complexe តែមនុស្សយើងត្រូវការខ្លໍរ៉ូហ្វីលខ្លាំងណាស់ព្រោះវាធ្វើអញ្ចឹងហ่ะនៅក្នុងខ្លួនយើងវាធ្វើអញ្ចឹងហ่ะវាជាថ្នាំធម្មជាតិណ៎បើយើងអត់ស្គាល់អាថ្នាំធម្មជាតិហ្នឹងទេយើងប្រឹងទៅរកអាថ្នាំផ្សេង នៅអាថនំធំពេទ្យយើងមិនប្រឹងស្គាល់ទេតាមពុទ្ធវិញនៅក្នុងអាហារយើងតាំងពីតូចគ្រូចឆ្មាមកយើងទទួលទានបន្លែពណ៌បៃតងហ្នឹងវាមានដោយសារធាតុក្លរ៉ូហ្វីលហ្នឹងដែរហើយបើនៅវាតិចដូចខ្ញុំនិយាយតែ100បានតែ5%ស្ងបានប៉ុណ្ណឹងឃើញទេនៃអាហាររបស់យើងហ្នឹងអញ្ចឹងហើយខ្វះក្លរ៉ូហ្វីលខ្លាំងណាស់ហើយដល់ខ្វះទៅជំងឺវាកើតជំងឺវាកើតមានកើតតិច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 រាប់ឆ្នាំយើងវាមិនដឹងថាកើតដោយសារអីហើយយើងជិតទៅរោប្រភពខខ តើរមអាមូលហេតអត់ឃើញហើយដល់អញ្ចឹងវិជាបាល់ធ្វើមកជាទៅបើរមមូលហេតមិនឃើញផងអញ្ចឹងមូលហេតវាខ្វះអាសារជីវិតពណ៌បៃតងហ្នឹងអញ្ចឹងហើយបានយើងត្រូវបន្ថែមម្នាក់ប្រអាចគេដឹងច្បាស់គេផលិតដើម្បីឲ្យយើងបន្ថែមហ្នឹងឯងណាបាទអញ្ចឹងក្លរ៉ូហ្វីលជួយឲ្យឈាមកកពេលមានរបួសឈាមហូរណាជួយរបួសឲ្យឆាប់ជាជួយឲ្យអោម៉ូនតលយៈភិបបណ្ដិញជាតិពូលពីរាងកាយបំបត្តិកលិនខ្លួន នឹងជំរុញបង្កើនសុខភាពប្រព័ន្ធរំលាយអាហារណាវាក៏មានឥទ្ធិពលល្អប្រឆាំងជំងឺរលាកបាទរលាកដូចដូចជារលាកស្លឹកហើយនឹងជំងឺឈឺចាប់ស្័យដុំបិញរាងកាយណារលាកស្លឹកក៏ដោយរលាកអីក៏ដោយ الكل រ៉ូហ្វីលវាវាជួយទាំងអស់ណា الكل រ៉ូហ្វីលប្រឆាំងភាពវ័យចាស់ហើយជាពិសេសមានសារជាតិនៅប្រឆាំងមេរោគបាក់តេរីនៅក្នុងរាងកាយដែលជួយឲ្យរាងកាយមានប្រព័ន្ធការពារខ្លាំងឯណា we we are ខ្លាំងល្អត្រង់ថាអាមេរោប៉ាតរីហ្នឹងកាលណាមានក្លរ៉ូហ្វីលច្រើនវាអាចនៅបានទេពីព្រោះអាពួកហ្នឹងគឺវាណែជាធម្មជាតិវាវាប្រឆាំងជាមួយពួកមេរោប៉ាតរីហ្នឹងណែនេះជាឆ្នាំកាលណាក្លរ៉ូហ្វីលចូលទៅពួកមេរោប៉ាតរីហ្នឹងអាចនៅកើតទេពីព្រោះបរិធានដែលមានក្លរ៉ូហ្វីលនៅក្នុងខ្លួនណែគឺបរិធានដែលមានអាល់កាឡាញ มันមិនមែនជាបរិធានដែលដែលសម្បូរតដល់អាស៊ីតទេហើយពពួកមេរោគប៉ាតរីភេកច្រើនវាច្រើនថាស្ថិតនៅក្នុងបរិធានណាកឡៃណាដែលសម្បូរតដល់អាស៊ីតហើយដល់ក្លរ៉ូហ្វីលវាមានអាស៊ីតឯណាក្លរ៉ូហ្វីលជាអាល់កាឡាំងសុទ្ធហ្នឹងហើយវាពពួកមេរោគប៉ាតរីភេកច្រើនដែលបង្កការរលាកហ្នឹងច្រើនតែស្ថិតនៅកឡៃដែលសម្បូរតដល់ពពួកអាស៊ីតហ្នឹងឯងហើយដល់អញ្ចឹងទៅយើងរៀងការយើង ម្នាក់ម្នាក់ហ្នឹងវាមានអាល់កាឡាញពីណាមកបើអត់ក្លរ៉ូហ្វីលតាំងពីតូចមកលហොហ្នឹងណាដល់អញ្ចឹងមានរោគមានរោគប៉ាតរីនៅពេញតែខ្លួនហ្នឹងហើយជាបកកជំងឺរលាកបន្តិចឈឺនេះបន្តិចឈឺនោះណាมันឈុកมันឈណាមួយថ្ងៃមួយថ្ងៃងាកឈឺងាកឈឺណារอតែកឡាញជាគ្នាហ្នឹងហើយមកពីមូលហេតុអីមកពីខ្វះក្លរ៉ូហ្វីលដល់ខ្លះខ្វះក្លរ៉ូហ្វីលយូរទៅព្រៀមបានដោយជាងយើងរៀបចំបរិឋានឲ្យពពួកមានរោគប៉ាតរីកើនឡើងអញ្ចឹង បាទដូចយើងយើងយើងទុកកន្លែងឲ្យពពុះមេរោគប៉ាតេរីវិទ្យុទ្រៀនវាបង្កការរលាកមន្តុខមន្តោគេទេនៅពេលដែលយើងខ្វះខ្លោរទៅ field ដូចអញ្ចឹងណារាល់ថ្ងៃអញ្ចឹងបានយើងនិយាយថាជំងឺនេះវាកើតឡើងដោយសារខ្លួនឯងនឹងជាអ្នកបង្កតែខ្ញុំតាំងតនិយាយជារួមអញ្ចឹងណាខ្លួនឯងនឹងជាអ្នកបង្កជំងឺខ្លួនឯងហ្នឹងឯងវាអត់មាននរណាមករៀបចំជំងឺឲ្យដាក់មកយើងទេ អីកាដែលយើងបកកើតជំងឺឲ្យខ្លួនឯងហ្នឹងដោយសារអីដោយសារការខ្វះការយល់ដឹងហ្នឹងទេមកហើយដល់ខ្វះការយល់ដឹងកិច្ចការផ្សេងផ្សេងអង្គើផ្សេងផ្សេងដែលយើងធ្វើហ្នឹងប្រៀបបានដូចជារៀបចំឲ្យមានមេរោគប៉ាតរីកាត់ឡើងចឹងហ่ะឃើញទេឥឡូវឧទាហរណ៍ជាក់ស្ដែងដូចជាខ្វះក្លរ៉ូហ្វីលអាមេរោគវាចូលចិតនៅកន្លែងដែលអាស៊ីតដែរណានៅកន្លែងដែលសម្បូរអាស៊ីតដែរអឺមេរោគប៉ាតរីហ្នឹងណា ហើយដល់យើងវាខ្វះដល់ពេលខ្វះអាអាទឹក ক্লো រ៉ូហ្វីលអាសារធាតុ ক্লো រ៉ូហ្វីលហ្នឹងអានឹងប្រៀបដូចយើងឲ្យបដឲ្យមេរោគឡើងដៃអញ្ចឹងអានឹងបើនិយាយសត្រូវប្រៀបដូចៀបកលែងឲ្យសត្រូវមកអញ្ចឹងហើយយើងអាចបានពង្រឹងទីតាំងណាຖືຫມិចច្បាំងការពារដើម្បីកុំឲ្យសត្រូវចូលមកអានេះមិនមិនចឹងអីប្រៀបបានដូចយើងៀបចំកលែងទប់ឲ្យសត្រូវទន្ទ្រានចូលមកអញ្ចឹងរឿងអីដែលយើងមិនខ្ទីខ្ទីអស់ អឺណែវាត្រូវតែអញ្ចឹងអាហ្នឹងវាសំសំតំណងតែត្រូវបានជំងឺមកហ្នឹងឯងយើងអត់បានចាត់ចែងខ្លួនឯងប៉ុណ្ណាគេអាហ្នឹងយើងយេចំគឺអញ្ចឹងណាអញ្ចឹងហើយបានជំងឺនេះវាកើតឡើងចេញពីខ្លួនយើងវាអត់មានកើតចេញពីណាផងអត់មានណាមកធ្វើយើងឈឺផងខ្លួនយើងអ្នកបកកើតជំងឺដោយសារកាមិនយល់មិនចេះមិនដឹងមិនអើពើហ្នឹងឯងអាហ្នឹងអញ្ចឹងណាបាទនេះវាត្រង់ភ្លឹងអញ្ចឹងអត់មានបាក់យល់ទេបាទអត់មានបបាក់យល់ទេគេទៅមើលមើលឥឡូវរៀបកាយវាត្រូវការអាល់កាលា ហើយអាល់កឡាញ់យើងបានមកពីសារធាតុពណ៌បេតុងភ ieck ច្រើតដែលយើងបានពីសារធាតុពណ៌បេតុងដែលមានបល្លែចិធំដល់ឯងហើយយើងមើលមើលមានបល្លែណាមកអត់ផងហ្នឹងងៃយើងធ្វើម៉េចយើងយើងយើងរៀងកាយទៅអាល់កឡាញ់កើតវាមិនអាចទៅអាល់កឡាញ់នេះវាទៅតែអាស៊ីតហើយតែទៅអាស៊ីតដូចៀបកឡាញ់ឲ្យមានរោគចូលអញ្ចឹងអានោះនៃត្រង់ភ្លឹងអញ្ចឹងមានអីប្រប៉ាក់យល់ឃើញទេអត់ប្រប៉ាក់យល់ទេនៅពេលដែលយើងចង់យល់มันប្រប៉ាក់ដែរខ្លាំងតែយើងមិនព្រមយល់ មិនប្រមចង់យល់តាមប yes, <tri ្រមចង់យល់ពិបាកអីស្អីក៏ដោយណាបាទអញ្ចឹងអាចកំបាំងនៃទឹក ক্লো រ៉ូហ្វីលអញ្ចឹង ক্লো រ៉ូហ្វីលសង្ខេបសង្ខេបណាសង្ខេបមកគឺបប្រយោជន៍អញ្ចឹងចាំតើ ক্লো រ៉ូហ្វីលជាសារធាតុពណ៌បៃតងអានេះគ្រប់បញ្ហាសុខភាពរបស់ ক্লো រ៉ូហ្វីលទលុំទលាបាទចង់មិនចង់គឺថាវាឲ្យណាឲ្យតែទទួលទាន ক্লো រ៉ូហ្វីលហ្នឹងបាទគាត់តែថា ক্লো រ៉ូហ្វីលវាមានច្រើនប្រភេទ នៅមានច្រើនប្រភេទប៉ុន្តែនៅតែល្អដូចតែគ្នាអញ្ចឹងប្រភេទណាក៏ដោយហើយបោះក្រុមហ៊ុនណាក៏ដោយគ្រាន់តែគុណភាពវាមិនដូចគ្នាទេពោលរូបមន្តផ្សំវាអត់ដូចគ្នាណែអញ្ចឹងក្រុមហ៊ុន ABC ណែជាក្រុមហ៊ុនមួយដែលបានចែកចាយផ្ដាច់មុខនៅទឹក Chlorophyll ដែលយើងហៅថា Chlorophyll Liquid ណែមានរូបរាងបែបហ្នឹងគេណាបាទនឹងចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាបាទឥឡូវយើងមើលទឹក Chlorophyll ណែទឹក Chlorophyll ណេជាក្លរ៉ូហ្វីលប្រភេទទឹកបាទវាមានប្រភេទម្សៅប្រភេទទឹកប្រភេទភាគច្រើនតាពីរប្រភេទហ្នឹងឯងតម្សៅហើយនិងទឹកហ្នឹងបាទហើយក្រមហ៊ុន DBC យ៉ាងចែកចាយប្រភេទទឹកណេបាទយ៉ាងដបដបអញ្ចឹងមើលបាទមើលនេះក្រៅក៏មានក្នុងរូបក៏មានដែរបាទទឹកក្លរ៉ូហ្វីលជាប្រភេទក្លរ៉ូហ្វីលជាក្លរ៉ូហ្វីលប្រភេទទឹកចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន ABC ផលិតឡើងដោយមានរូបមន្តពិសេស នេះរូបមន្តសំខាន់សំខាន់3ប្រភេទបាទមានផ្សំតទៀតប៉ុន្តែយើងមិនបាច់លើកទេលើកតែ3ហ្នឹងសំខាន់បាទក្លរ៉ូហ្វីលខ្លះគេផលិតចេញពីតាមរុក្ខជាតិអីហ្នឹងណាអញ្ចឹងវាស្ទើរដោយជារុក្ខជាតិអល់ហ្វាហ្វាអីចឹងទៅណាអាហ្នឹងក៏មានក្លរ៉ូហ្វីលប៉ុន្តែវាស្ទើរដែលគេមានប័តវិសោធន៍មកណាក្រុម MBC យងចែកចាយនៅផលិតផលទឹកក្លរ៉ូហ្វីលរូបមន្តទី1ផលិតចេញពីស្លឹកមូនខ្ចី ណាយក២ម៉ូនពូចពូចផ្លែពណ៌សស្លឹកម៉ូនណាដែលស្គល់ម៉ូនណាម៉ូនអាស្លឹកម៉ូនខៀវៗដែលគេយកតើឲ្យតើកៅនាងស៊ីធ្វើជាស៊ុតធ្វើបោះបាទខ្ញុំនៅតូចតូចអាតើកៅនាងហ្នឹងណាកាលពីនៅតូចតូចនោះគឺយាយតាគាត់ធ្វើអាម៉ូនហ្នឹងអីអឺអាតើកៅហ្នឹងគេមិនមិនស្ងោវិញស៊ីដល់ពេលវាវាអស់ នេះវាទៅណាមិនចឹងហ៎បាទអានឹងឆ្ងាញ់ទៅបាទបាទអាទៅទៅហ្នឹងណាអានឹងអានឹងប្រូតេអ៊ីនសត្វតើមកអានឹងបាទណាប៉ាតែຫມិច្ចយើងវាវាស្លាប់សិនចាំយើងយកមកណាយកទាំងរសបាបអានឹងគិតពីបាបបាបហ៎បុព្វជីវិតហ្នឹងមិនបានទេអញ្ចឹងគឺស្លឹកម៉ូនខ្ចីយកពីម៉ូនពូជផ្លែពូអស ម៉ូនវាមានណាផ្លែពកហមហើយនឹងពសអាពសហ្នឹងអាស្លឹកម៉ូនខ្ជិពីពូចផ្លែពសណាអានេះសម្បូរ ক্লো រ៉ូហ្វីលឡាបាទហ្នឹងទី1រូបមន្តផ្សំទី2រូបមន្តផ្សំគឺបតាលក្ទុយក្ពើដែលយ៉ាអាឡូវេរ៉ាបាទអាឡូវេរ៉ាហ្នឹងបតាលក្ទុយក្ពើប្រយោជន៍ខ្លាំងណាតិចច្រឡំគេណាពីមុនយើងអត់ស្គាល់ប្រយោជន៍របស់បតាលក្ទុយក្ពើទេណាពីមុនដោះចោលឱ្យតែពីសណាឥឡូវនេះគេដាំដាំលក់អាហ្នឹងបាទ និងសុកគេគេដាំលក់ធ្វើថ្នាំធម្មជាតិណាទី3រុក្ខជាតិដំបងយ៉ាក់ស្គល់ដំបងយ៉ាក់ទេបាទអាបាឡាមុតអានោះមុតហើយអូមុតហើយទាញចូលជ្រៅអានោះបានទេខ្ញុំធ្លាប់មុតពីក្មែងពីក្មែងហ្នឹងបាទបាបាឡានឹងលូនគេយកលូនណាអូមុតឲ្យស្្អិតនៅដល់ហ្នឹងទាញឲ្យលូភឹសបាទបាទអញ្ចឹងបន្តែឥឡូវ ক্লো រ៉ូហ្វីលរបស់ក្រុមហ៊ុន NBC ដែលមានរូបព័មុនផ្សំសំខាន់សំខាន់ចំបងចំបង3មុខ គឺផ្សំចេញពីស្លឹកម៉ូនខ្ចីណាស្លឹកម៉ូនខ្ចីយកពីពូជម៉ូនផ្លែពណ៌សណាបទ iel ផ្សំពីបទ iel កទួយក្រពើហើយនឹងតបងយ៉ាឥឡូវយើងមករូបមើលរូបមុននេះមួយនេះមួយណាបាទអញ្ចឹងបានថាក្លរ៉ូហ្វីលក្លរ៉ូហ្វីលហ្នឹងប៉ិនណាស់អត់ដូចគ្នាទេខ្ញុំច្រឡំណាបាទមានក្រុមហ៊ុនច្រើនណាចែកចែកក្លរ៉ូហ្វីលប៉ិនណាស់ខ្ញុំច្រឡំថារូបមុនដូចគ្នាឈ្មោះដូចគ្នា ព្រោះអានឹងសារជាតិពណ៌បៃតងនឹងដូចតែគ្នាប៉ុន្តែដល់ពេលរូបព័មុនផ្សំអត់ដូចគ្នាទេណាសូមបញ្ជាក់ចឹងចឹងហើយបានគុណភាពគឺអត់ដូចគ្នាណាសូមបញ្ជាក់ថាគុណភាពអត់ដូចគ្នាទេបាទចឹងផ្សំពីស្លឹកម៉ូនខ្ជិពីពូជម៉ូនផ្លែពណ៌សនៃក៏យកអានឹងនេះមករូបភាពហ្នឹងផ្លែពណ៌សបាទមករូបភាពឃើញហើយមកស្លឹកម៉ូនហ្នឹងស្លឹកម៉ូនខ្ជិផ្លែពណ៌សត្រូវបានជ្រើសរើសពីព្រោះ វាជាប្រភពសម្បូរតដោយ ক্লো រ៉ូហ្វីលបាទនឹងសម្បូរណាស់បាទសម្បូរដែលមានលក្ខណៈស្ថេរភាពនិងងាយស្រូបចូលល្អបានល្អស្រូបល្អស្រូបក្នុងខ្លួនចូលល្អឃើញទេវាមានរសជាតិល្អហើយគ្មានឥទ្ធិពលបន្តបន្សំនោះទេបាទអត់ទេព្រោះណាហើយវាមានសុខភាពសម្រាប់មនុស្សគ្រប់អាយុទាំងអស់រួមទាំងអ្នកមានផ្ទៃពោះនិងអ្នកបំលដោះកូនផងដែរ បាទហ្នឹងគឺយើងដឹងហើយមូនស្លឹកមូនហ្នឹងຖືថ្នាំថ្នាំមូរ៉ានអីក៏យកមកធ្វើណាហ្នឹងគឺប្រយោជន៍ហ្នឹងធម្មជាតិសុទ្ធបាទធម្មជាតិសុទ្ធគាត់តែគេយកមកផលិតណាសិក្សាអឺផ្នែកវិទ្យាសាស្ត្រចឹងទៅហើយយកមកផលិតបែបធម្មជាតិចម្រាញ់យកសារធាតុ ক্লো រ៉ូហ្វីលហ្នឹងយកមកធ្វើជាថ្នាំធម្មជាតិអាហ្នឹងហៅថាថ្នាំហើយគុំតរថ្នាំឯណាទៀតយើងហៅថាថ្នាំណានិយាយជាសំយងថាថ្នាំប៉ិនបើយើង ងាយឲ្យត្រូវបច្ចេកទេសគេគេហៅអាហារបំពន់ព្រោះវាមានសារធាតុវិទាមីនប្រូតេអ៊ីនរ៉ែក្នុងហ្នឹងវាទៅបំពន់រាងកាយណាហើយបើយើងនិយាយភាសាគេហៅបាយបូរាណគេហៅថ្នាំបូរាណហ្នឹងថ្នាំហ្នឹងបាទគាត់ថាថ្នាំបូរាណនេះគេធ្វើបាយធម្មជាតិមិនថ្នាំបូរាណអាចមានការសិក្សាពិសោធន៍ទេអញ្ចឹងរូបមន្តគឺស្លឹកម៉ូនខ្ចីណាយកពីម៉ូនផ្លែពោះអសនេះរូបមន្តរបស់វាទី1ទី2 ស sí. <OULD> bod... oh, ំពីប្រទៀលកទួយក្ពើបាទសំពីប្រទៀលកទួយក្ពើប្រទៀលកទួយក្ពើត្រូវបានប្រើប្រាស់ជំនួយការក្នុងក្នុងការរំលាយអាហារជំនួយក្នុងការរំលាយអាហារបាទសម្រាប់សម្រាប់អ្នកខ ساوي ប្រព័ន្ធរំលាយអាហារណែដូចអាហារមិនរលាយអញ្ចឹងបានផ្សំទឹក ক্লো រ៉ូហ្វីលនេះទៅឲ្យតក្កែះពោះពោះវិញគោពតជំងឺនឹងប្រើអត់ខុសទេកាត់បន្ថយការរលាយជួយស្រមួលស្ថានភាពសាច់ដុំនិងអាលាក់ស៊ី ក៏ព្រមទាំងសម្អាតនិងកម្ចាត់ជាតិពុលពីរាងកាយណាណាបាទនឹងនឹងបត ील កទុយកើពើនឹងប្រយោជន៍ណាយើងដឹងហើយបត ील កទុយកើពើណាធ្លាប់ភឺធ្លាប់ដឹងហើយប្រយោជន៍របស់វានឹងគឺល្អណាស់បាទអញ្ចឹងបត ील កទុយកើពើត្រូវបានប្រើប្រាស់ជំនួយក្នុងការរំលាយអាហារកាត់បន្ថយការរលាកជួយស្រួលស្ថានភាពសៃដុំនិងអាលែកស៊ីក៏ព្រមទាំងសម្អាតនិងកម្ចាត់ជាតិពុលពីរាងកាយយ វាផ to ្ទុកតដោយសារធាតុសំខាន់សំខាន់ជាច្រើនសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃឃើញទេបតីលកតួយកពើមានអង់ស៊ីមដែលមានប្រយោជន៍ណែអាមីណូអាស៊ីតសារធាតុរ៉ែហើយនិងសារធាតុប្រឆាំងពូជមេរោគណែនិងពូជបាក់តេរីអាក្រក់អាក្រក់ជាច្រើនប្រភេទឃើញទេហើយយើងមើលមើលអឺពូជនឹងសត្វតែជាធម្មជាតិហើយអាធម្មជាតិអឺពូជបតីលកតួយកពើនោះអានោះសត្វប្រឆាំងមេរោគបាក់តេរី អញ្ចឹងពេលទៅផឹកទៅអាពួកមេរោគប៉ាតេរីនៅក្នុងខ្លួនអាមេរោគកុះក្កែក៏ដោយអាមេរោគក្នុងផ្លោកនោមក៏ដោយស្អីក៏ដោយឲ្យតែពួកប៉ាតេរីនៅក្នុងអឺនឹងមកចំនួនធំគឺថាផឹកទៅរត់អស់ហើយវាមានសារជាតិប្រឆាំងអញ្ចឹងអត់នៅប้านនេះសត្វល្អិតនៅក្នុងខ្លួនដែរអក្រក់អក្រង់នៅអត់ប้านនេះដែលប៉ះជាមួយពទិលកទួយកើពើប៉ះជាមួយនឹងអឺពពោះអឺផ្លែស្លឹកម៉ូនខ្ចីហ្នឹងម៉ាល់ប៊េរីហ្នឹងណា អញ្ចឹងហើយនឹងធ្នំហើយនឹងធ្នំសុទ្ធទៅធ្នំមីនាទៀតធ្នំបកែសុបសាតហើយបាទដាក់ទៅផឹកណាអឺដើម្បីសំឡាប់ពពុះមេរោគប៉ាតេរីហ្នឹងកុំឲ្យវានៅក្នុងខ្លួនយើងច្រើនហ្នឹងដាក់អាហ្នឹងទៅគឺរត់អស់បាទទី3ផ្សំពីរុក្ខជាតិត្បងយ៉ាអាហ្នឹងសង្ខេបខ្លីៗទេណាបាទត្បងយ៉ាជារុក្ខជាតិសម្បូរកាកសរសៃដែលបឺតជាទឹកនិងមិនបឺតជាទឹកអាត្បងយ៉ានេះវាវាសម្បូរកាកសរសៃ ហើយវាមានអាកាសសរសៃខ្លះបើជាតិទឹកអាខ្លះអត់បើជាតិទឹកទេរលាយនឹងទឹកអញ្ចឹងគឺមានប្រភេទអញ្ចឹងហ្នឹងចំនួនកាកសរសៃដ៏ខ្ពួរដែលមិនបើជាតិទឹកក៏បានប្រមូលយកកាកសម្ណល់ក្នុងពវិលដូចនឹងពវិលធំណាដែលធ្វើឲ្យតំបងយកខ្លាយជាអ្នកសម្អាតអស្ចារ្យបាទអាកាសសរសៃ fiber របស់វាហ្នឹងដែលអត់ស្រូបជាតិទឹកហ្នឹងអាកាសសរសៃហ្នឹងប្រមូលបាទប្រមូលកាកសម្ណល់អត់ឲ្យនៅវិញផឹកទៅគឺថាជួយឲ្យ លៀងសំអាតព្រវិញ្ញតូចព្រវិញ្ញធំហ្នឹងអត់ឲ្យនៅទេកាកសំណល់ក្នុងព្រវិញ្ញយើងហ្នឹងណាអញ្ចឹងអាតំបងយ៉ាក់នេះវាជាតិធ្នាំបាទជាតិធ្នាំហ្នឹងណាហើយយើងខ្វះអីនៅស្រុកអីឥឡូវគឺកាប់ចោលរហូតដល់គមគេដាំលក់ណាគេដាំលក់អាហ្នឹងហើយយើងកាប់ចោលអស់ហើយបាទតំបងយ៉ាក់ហ្នឹងវាក្មេងមុតតំបងយ៉ាក់ហ្នឹងឯងបាទអញ្ចឹងស្ដាប់ឲ្យទៀនគេទេចំនួនកាកសរសៃដល់ខ្ពស់ដែលមិនបឺតជាតិទឹក ណក្របបានប្រមូលយកកសំណល់ក្នុងពវិនតូចនិងពវិនធំដែលធ្វើឲ្យតបងយៈខ្លាយជាអ្នកសម្អាតដោះចាវាកសម្បូរទៅដោយសារជាតិវីតាមីន A វីតាមីន C វីតាមីន K វីតាមីន B6 ហើយនិងរីបូហ្វ្លាវីនណហើយនិងរ៉ែជាច្រើនទៀតដូចជាម៉ាញេស្យូមបូតាស្យូមម៉ងកាណេសម៉ងកាណេសអីសាររ៉ែជួយទាំងលំផ្អែមហ្នឹងហ่ะសារជាតិអស់ហ្នឹងសតើជួយទាំងលំផ្អែមហ៎រ៉ែដេកអាយអិនហើយនិងរ៉ែរ៉ែគូបើ ណាក្មัยយើងបកថាស្ពាន់បើឈ្មោះរ៉ែណាបាទអញ្ចឹងរ៉ែទាំងអស់ហ្នឹងដបងយ៉ៈមានកម្រិតកាបូអ៊ីដ្រាតទាបដែលជួយទៅដល់អ្នកជំងឺទឹកនោមផ្អែមណាប្រើប្រាស់បាទនេះថាវាអត់ស្ូវមានកាបូអ៊ីដ្រាតទេណាពពួកហ្នឹងវាជួយទៅដល់អ្នកទឹកនោមផ្អែមព្រោះខ្លាចអាហារដែលសម្បូរទៅដោយកាបូអ៊ីដ្រាតហ្នឹងសម្រាប់អ្នកទឹកនោមផ្អែមគេណាបាទអញ្ចឹងរូបមន្តទាំង3នេះ ជារូបមន្តដ៏សំខាន់របស់ទឹក ক্লো រ៉ូហ្វីលហើយនឹងមានរូបមន្តច្រើនទៀតប៉ុន្តែរូបមន្តសំខាន់សំខាន់ហ្នឹងគឺ3ហ្នឹងឯងដែលខ្ញុំបានលើកយកមកជម្រាបជូនបងបងប្អូនតកតងនឹងទឹក ক্লো រ៉ូហ្វីលហ្នឹងណាបាទប្រៅប្រាក់អត់ខុសទេឡောណាទឹក ক্লো រ៉ូហ្វីលនេះបាយោជវាធំធេងយោមែនទេបាទជ្រើសរើសយកណា ক্লো រ៉ូហ្វីលសុទ្ធល្អកម្រិតខ្ពស់នឹងរូបមន្តពិសេសបាទគឺទឹក ক্লো រ៉ូហ្វីលហ្នឹងឯងរូបមន្តគឺស្លឹកម៉ូនខ្ចី បូកបតិលកតុយគើបបូកនឹងតបងយ៉ាឃើញណាចង់បានផលិតផលល្អហ្នឹងសុំអញ្ជើញណាសុំអញ្ជើញប្រើប្រាស់ណាពីក្រុមហ៊ុន DBC ណាជាពិសេសទឹកខ្លរ៉ូហ្វីលនេះយើងមានបົດពិសោធន៍ណាច្រើនច្រើនឆ្នាំមកហើយក្នុងការចែកចាយហើយជួយខ្លាំងណាស់ទឹកខ្លរ៉ូហ្វីលហ្នឹងបងបងប្អូនប្អូនណាជាពិសេសយើងហាត់ប្រានអីយើងយើងលាយទៅបាទដាក់តាមទៅណាហាត់ប្រានអីដាក់ទឹកខ្លរ៉ូហ្វីលបាទសម្រាប់យើងទៅទួលទៀនអញ្ចឹង ណ <Nee> ទ <kilowat universal movement> <Neezogenaniously> ៅណាមកណាដាក់ទៅមកដបហ្នឹងយើងដាក់មកគម្របទៅមកដបមកគម្របផឹកមួយថ្ងៃឲ្យបាន1លីត្រ2លីត្រអីទៅបាទជះតែទទួលទានទៅអាហ្នឹងប្រយោជន៍ឲ្យសាក់លបងមើលទៅបើមិនជឿសាក់លបងឲ្យបានអឺអឺ2 3ខែមើលទៅផលប្រយោជន៍របស់វាយ៉ាងម៉េចណាល្អណាផលប្រយោជន៍របស់ទឹក ক্লো រ៉ូហ្វីលនេះគឺល្អហ្មងបាទបាទអញ្ចឹងបងបងប្អូនទាំងអស់ណាខ្ញុំបាទនៅតែលើកទឹកចិត្ត ណឲ្យបងបងបងអូនអញ្ជើញប្រើប្រាស់ដើម្បីការពារហើយនឹងដោះស្រាយបើមានបញ្ហាដោះស្រាយដូចជាអ្នករលាកផ្លោកនោមអ្នករលាកក្រពេញប្រូស្តាតអ្នកដែលមានបញ្ហាតម្រង់នោមអីជាដើមលាក់គួរតើបានប្រើប្រាស់បាទទឹក ক্লো រ៉ូហ្វីលព្រោះហ្នឹងសំខាន់បំផុតបាទជួយសុខភាពយើងខ្ញុំបាទក៏ប្រើប្រាស់ប្រចាំថ្ងៃនេះឃើញបាទនេះស្ដើងនេះដោយសារខ្ញុំផឹកអស់នៅចាក់ទឹកថែម បាទអញ្ចឹងនេះជាការបកស្រាយពន្យល់ទាក់ទងរឿង ক্লো រ ੋফিল ហើយជាជាជាក់ថាបើបងបងប្អូនប្អូនបានប្រើប្រាស់គឺសុខភាពគឺនឹងឃើញជាក់ស្ដែងដោយសង្ខេបណាតាំងពីបត់អាស៊ីតអីមកកំភ ளே អាហ្នឹងណាបត់អាយូរីកអាស៊ីតណាស្លាក់អីហ្នឹងអ្នករលាកស្លាក់អ្នកឈឺស្លាក់ក៏ត្រូវទៅប្រើអ្នកមានដបៅមានអីហ្នឹងក៏ត្រូវប្រើក្លិនຫມត់អ្នកមានបញ្ហាក្រពះពោះវិលអីចាំបាច់ត្រូវប្រើ បាទប្រយោជន៍នៅប្រយោជន៍ច្រើនយល់មែនទេរឿង ক্লো រ៉ូហ្វីលនេះបាទហើយគាត់គុណភាព ক্লো រ៉ូហ្វីលនៅជីទឹករបស់យើងហ่าទឹក ক্লো រ៉ូហ្វីលនឹងគឺគុណភាពអស្ចារសាក់លបងមើលបੰដឹងបាទអញ្ចឹងសូមអរគុណច្រើនបងបងបងប្អូនលោកតាលាយព្រឹត្តទាំងអស់ដែលបានទស្សនាគុំភ្លេចជួយ share តតគ្នានៅអត្ថប្រយោជន៍របស់ទឹក ক্লো រ៉ូហ្វីលសូមអរគុណសូមជម្រាបលាជួបគ្នានៅពិធីនមបត្តិក្រោយៗទៀតបាទ